ក្រៃនោមមកជួយទស្សនាដោយអូយមើលចាស់ម្ចាស់ស្រ្តីមកពីណាអីក៏ស្អាតម្លេះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំរបស់ទេម្ចាស់ស្រ្តីចាំមានសក្តីសក្តីម្ចាស់ស្រ្តីប្រើក្រែមនេះអើយើងគ្មានពេលចាំអីទេឬមកក៏អាយមានល្បិចបើសិនជាអាយមានល្បិចនោះចាំយកសពប៉ុណ្ណាទេអាយយល់ទេ Oh, Peter.